ខ្ញុំសូមជម្រាបលាអស់គុណសហរដ្ឋអាមេរិកនិងពង្រីកបន្ថែមការដាក់កំហិតទឹកថាការដែលខ្លួនបានដាក់កាលពីចុងឆ្នាំមុនលើបុគ្គលទាំងឡាយណាដែលពាក់ព័ន្ធនឹងការបំផ្លិចបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជា We are expanded on December 6, 2017, on individuals and democracy. Expanded entry restrictions may apply to individuals. Look, say Heather now. ចូលមកក្នុងរដ្ឋអាមេរិកនេះអាចនឹងប្រជាដែលជាអ្នកទទួលខុសត្រូវលើទង្វើប្រឆាំងនឹងលោកស្រីបានមានប្រសាសន៍បន្ថែមថាក្នុងករណីខ្លះក្រុមគ្រួសាររបស់អ្នកទាំងនោះក៏ទទួលការដាក់កំហិតនេះផងដែរ ដោយហៅការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាថាជាការបោះឆ្នោតមិនសេរីនិងយុត្តិធម៌ក្រសួងការបរទេសអាមេរិកបានអំពាវនាវជាថ្មីម្ដងទៀតឲ្យរដ្ឋាភិបាលកម្ពុជាចាត់វិធានការជាក់ស្ដែងនានាដើម្បីជំរុញឲ្យមានការផ្សះផ្សាជាតិដោយអនុញ្ញាតឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលបំពេញតួនាទីសំខាន់របស់ពួកគេដោយគ្មានការរារាំងដោះលែងលោកកឹមសុខានិងអ្នកទូនយោបាយដទៃទៀតជាបន្ទាន់ នឹងបញ្ចប់ការហាមឃាត់គណៈបកប្រឆាំងការបោះឆ្នោតដែលគណៈបកប្រជាជនកម្ពុជាឈ្នះដាច់ដោយទទួលបានអាសនៈរដ្ឋសភាទាំងអស់នេះបានធ្វើឡើងដោយគ្មានវត្តមានរបស់គណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងចម្បងបំផុតចូលរួមបន្ទាប់ពីគណៈបកប្រឆាំងនេះត្រូវបានតុលាការកំពូលលីកាលពីការឆ្នាំមុនរបស់គណៈបកធ្វើឲ្យហ៊ុនសែន អាចបន្តកាន់អំណាចប្រាំឆ្នាំបន្ថែមទៀតនៅក្នុងសារលើFacebookការពីថ្ងៃពុធម្សិលមិញហ៊ុនសែនបានការពារការបោះឆ្នោតនេះថាជាការបោះឆ្នោតសេរីនិងយុត្តិធម៌និងបានសរសើរប្រជាពលរដ្ឋកម្ពុជាដែលបានជ្រើសរើសយកសិទ្ធិនិងការលោកសំរងស៊ីអតីតដែលកំពុងនិរទេសខ្លួននៅឯប្រទេសបានចោទប្រកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត ថាបានបំពោងចំនួនអ្នកចេញមកលោកបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលេងល្បិចជាមួយនឹងលទ្ធផលបោះឆ្នោតដោយសារតែគណៈកម្មាធិការនេះស្ថិតនៅក្រោមការគ្រប់គ្រងរបស់គណៈបកប្រជាជនកម្ពុជា សិទ្ធិខាងការទទួលព័ត៌មានសម្ងាត់ដែលភាសាអង់គ្លេសហៅថា security clearance របស់អតីតនាយកទីភ្នាក់ងារ CIA ម្នាក់បានត្រូវលុបចោលការពីថ្ងៃពុធដោយប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ដែលបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោក John Brennan បានអន្តរាគមន៍មានការបែកបាក់និងចលាចលអំពីរដ្ឋបាលលោកសិទ្ធិខាងការផ្តល់ព័ត៌មានសម្ងាត់របស់អតីតមន្ត្រីឯកទេសអតីតក៏ស្ថិតនៅក្រោមការពិនិត្យសាររឿងជាថ្មីដែរ ដោយមានរូបមន្ទីរសិទ្ធិរបស់លោក James Clapper អតីតនាយកផ្នែកស៊ើបការណ៍សម្ងាត់ជាតិសិទ្ធិរបស់លោកអតីតនាយកFBI James Comey សិទ្ធិរបស់លោកSay Susan Rice អតីតទីប្រឹក្សាសន្តិសុខជាតិរបស់រដ្ឋបាលលោកអូបាម៉ាសិទ្ធិរបស់លោកMichael Hayden អតីតនាយកទីភ្នាក់ងារសន្តិសុខជាតិនិងសិទ្ធិរបស់លោកស្រីSolly Yates អតីតអនុរដ្ឋមន្ត្រីក្រសួងយុត្តិធម៌សហរដ្ឋអាមេរិកផងដែរ ពុជិនប្រដាប់អាវុធបានបើកធ្វើការវាយប្រហារមួយទៅលើមជ្ឈមណ្ឌលវឹកវើមួយកន្លែងនៅក្នុងបរិវេណមន្ទីរសេវាស៊ើបការណ៍សម្ងាត់របស់រដ្ឋាភិបាលអាហ្វហ្គានីស្ថាននៅក្នុងរដ្ឋធានីកាប៊ុលលោក Nasrat Rahimi អ្នកនាំពាក្យរងនៃក្រសួងមហាផ្ទៃអាហ្វហ្គានីស្ថានបាននិយាយថាបរិបបីអ្នកបានទៅដល់ទីនោះដោយជិះឡានម៉ាក់ Toyota Corolla មួយគ្រឿង
hai bàn chốt tới khung ác kiếm mũi công phu co sang nơi chết mẹ chấm đồ vật vương robot ni dụ cái than chết khang sơn thì sọt chân mà nè khung mà đa chân trắng nít bàn trai bàn sập đạp hai chân ti pi nè tiết bàn bánh to khi chân mũi con cầm nàng sơn thì sọt đã bàn đang tụt đầm bằng nụ buốt nè sọt bàn đi cà thả bàn lưới cà tu nhàng tịnh nè các vị phàm nè còn nít bàn cát mùi là mùi thay cầu pi mà nụ rập sập nè bàn bắt mong chụp bít ในขนมกาบีประหาบมตุกรบใบอัติคิดมุ้ยในขนมสถาบันศึกษาอบรมมุ้ยขนมรัตตินีในประเทศอัฟกานิสถานกาบมตุกรบใบในอาเมเดสเพียนโมวุฒในขนมดับบันในติกรงนี้และมีนักศึกษาจารย์จิปุชิไอท์บังคับมีหลังในปีเดปุสะประลองโจลสากอวิชไลปุตตาลิบันอัฟกานิสถานปาปัดสัตถาปุกีมันตตุกตวิปหามูลฐานเนปไปกังจึงในประเทศอัฟกานิสถานมันดาลอ้อยบุกเล็กสันติศกสายสับเนี่ยบัดบอลชีวิตจากกรมเนี่ยในประเทศมาเลเซียบ้านเมจีตราสตรีปีเนี่ยดาลังตุลากาปีบัตรจอดประกันทบานสำหรับปองโปรเออปุ๊กชิมุกนี้มาได้ตีในเมดกนอมกริการจึงกิมยุงเอาดักมังหันใจกาเปียคลุนตามพลังฉบับนักไซสิตี้ไอเชียในประเทศอินโดนีเซียนึงนักไซดวนทีห่วงในประเทศเวียดนามบันทึกจับประกันทับบานปาดสารทิพย์ปูลเนิร์ฟเอเจนวีเอ็กซ์เตลมกลุกกิมยงนำในประเทศลุกดาขนมอากาศยินทานออนตะจิตกรงกุลันลำพูกาพิธาจิตอับใบไทยคอมเพลชนำปีปอนดับปรปีกล้องราสันติศกในไอจุมนอดยนหอนุบ้านบางไฮโอเคินสไตจังปีนันนี้บ้านมันบัตโตเรียมวยดักมกโลกิมยองน้ำลูกบ้านสลับใต้ขนมระยะเปลปนมาเนตีมันตอบมกปูเมทีวีรบสไตจังปีนันนี้บ้านยิธาสไตจังปีนันนี้บ้านเตยบอกมันชอดเอายุคืนถาปุกิโจรวมขนมอำเภอรบเปิลปมวยในขนมกรรมวิจิตรตุอำเภอชีวิตเปิดได้ภาษาอังกฤษท่า reality television show ជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីកម្ពុជានាំចេញជាង 6,000 លានដុល្លារទៅទីផ្សារនានាក្រោមប្រព័ន្ធអនុគ្រោះពន្ធនៅឆមាសទី1សេចក្តីរាយការណ៍អំពីប្រទេស Zimbabwe ជំទាស់ទៅនឹងការដាក់ទណ្ឌកម្មជាថ្មីរបស់សហរដ្ឋអាមេរិកបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ស្ដីពីការបោះឆ្នោតជាតិឆ្នាំ2018ក្រោមប្រធានបទបញ្ហានិងការកែលម្អវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកកុលបញ្ញានាយកប្រតិបត្តិនៃអង្គការ Confrel ដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់និងទស្សនាកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ក្រសួងពាណិជ្ជកម្មកម្ពុជាកាលពីថ្ងៃពុធបានប្រកាសថាក្នុងរយៈពេល6ខែនៃដើមឆ្នាំ2018កម្ពុជាសម្រេចបានការនាំចេញក្រោមប្រព័ន្ធអនុគ្រោះពន្ធទៅកាន់ទីផ្សារបរទេសមានចំនួនជាង 6,000 លានដុល្លារការប្រកាសនេះធ្វើឡើងស្របពេលដែលកម្ពុជាកំពុងរងការព្រមានដកការអនុគ្រោះពន្ធពីសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលជាទីផ្សារធំជាងគេសម្រាប់ការនាំចេញពីកម្ពុជាដោយសារស្ថានភាពនយោបាយអាក្រក់នាមុននិងក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6កញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅកម្ពុជាសម្រេចបានការនាំចេញក្រោមប្រព័ន្ធអនុគ្រោះពន្ធចំនួនជាង6ពលានដុល្លារអាមេរិកក្នុងរយៈពេល1ឆមាសនៃដើមឆ្នាំ2018នេះបើតាមការអះអាងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងពាណិជ្ជកម្មយោងតាមទំព័រ Facebook របស់ក្រសួងពាណិជ្ជកម្មដែលបានផ្សព្វផ្សាយកាលពីថ្ងៃពុធបានដកស្រង់សម្ដីរបស់លោកអោកបុងរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មក្នុងពិធីប្រគល់វិញ្ញាបនបត្របញ្ជាក់ការសិក្សាមួយកាលពីព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2018ថាក្នុងរយៈពេល6ខែដើមឆ្នាំ2018នេះកម្ពុជាបាននាំចេញទំនិញជាង 6.2 ពលានដុល្លារក
រមប្រព័ន្ធអនុគ្រោះពន្ធចំនួននេះមានការកើនឡើង 15% បើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2017លោកបន្តថាសហភាពអឺរ៉ុបអាមេរិកកាណាដាជប៉ុនចិននិងអាស៊ានគឺជាទីផ្សារដែលស្រូបយកផលិតផលកម្ពុជារួមមានសម្លៀកបំពាក់ស្បែកជើងកាបូបជ័រកៅស៊ូអង្ករដំឡូងមីនិងផលិតផលកសិកម្មផ្សេងផ្សេងទៀតទំព័រ Facebook ក្រសួងពាណិជ្ជកម្មនោះបានផ្សព្វផ្សាយសម្ដីរបស់លោកអោកបងក្នុងន័យដើមថាការនាំចេញរបស់កម្ពុជានៅក្រោមប្រព័ន្ធអនុគ្រោះពន្ធសម្រាប់ឆមាសទី1នៃឆ្នាំ2018មានតម្លៃ 6,229 លានដុល្លារអាមេរិកគឺបានកើនឡើងជាង 15% បើធៀបនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2017ដែលមានទឹកប្រាក់ត្រឹមតែ 5,386 លានដុល្លារអាមេរិកប៉ុណ្ណោះលោកសៀងថៃអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មប្រាប់ VOA នៅថ្ងៃប្រហោះនេះថា6ពលានដុល្លារសហរដ្ឋអាមេរិកនៃការសម្រេចបានការនាំចេញក្រោមប្រព័ន្ធអនុគ្រោះពន្ធនេះគឺជាការសរុបថ្លៃដើមនៃការផលិតទាំងអស់មិនមែនជាតម្លៃចំណេញនៃការនាំចេញក្រោមប្រព័ន្ធអនុគ្រោះពន្ធនោះទេលោកសុំមិនបញ្ជាក់ពីចំនួនលម្អិតនៃចំនួនប្រាក់ចំណេញនឹងការនាំចេញក្រោមប្រព័ន្ធអនុគ្រោះពន្ធទៅកាន់បណ្ដាប្រទេសនីមួយៗដោយលោកបានបង្វែរសំណួរទៅកាន់លោកឡៅងួនអេងប្រធាននាយកដ្ឋានស្ថិតិក្រសួងពាណិជ្ជកម្មប៉ុន្តែលោកឡៅងួនអេងបដិសេធមិនផ្ដល់អត្ថាធិប្បាយតាមទូរស័ព្ទសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបគឺជាទីផ្សារពាណិជ្ជកម្មដ៏ធំមួយរបស់កម្ពុជាសម្រាប់ការនាំចេញផលិតផលក្នុងស្រុកដល់កម្ពុជាផលតែកម្ពុជា2017សភាសហភាពអឺរ៉ុបបានបោះឆ្នោតទទួលយកការពិចារណាលើការផ្ជួសកម្មវិធីអនុគ្រោះពន្ធដែលមានឈ្មោះថា Everything But Arms ដែលមានន័យថាអនុគ្រោះពន្ធលើទំនិញទាំងអស់លើកលែងតែអាវុធហៅកាត់ថា EBA ដោយសារដើម្បីឆ្លើយតបទៅនឹងការប្រព្រឹត្តអាក្រក់ឡើងវិញនៃរបបផ្ដាច់ការនៅកម្ពុជាសភាសហភាពអឺរ៉ុបក៏បានបញ្ជាក់ថាការសម្រេចចិត្តរបស់ខ្លួនគឺធ្វើឡើងក្រោយពេលដែលរដ្ឋាភិបាលរបស់លោកដែលប្រជាពលរដ្ឋគ្រប់គ្រងជាង 40% នាពេល2017បើតាមលោកសៀងថៃនឹងធ្វើឲ្យឆ្កួតមួយទេព្រោះមានបន្តែមិនចូលដល់តែមិនអាយរបានទេព្រោះយើងមានទីតាច្រើនក្រៅពីសហភាពអឺរ៉ុបសហរដ្ឋអាមេរិកក៏កំពុងប្រមានកម្ពុជាជាបន្តបន្ទាប់ថាការអនុគ្រោះពន្ធសម្រាប់ការនាំចូលទំនិញពីកម្ពុជាចូលទៅកាន់ទីផ្សារប្រជាធិបតេយ្យធំធំទាំងពីរអាចនឹងត្រូវបានផ្ជួសចោលប្រសិនបើរដ្ឋអំណាចថ្មីមិនត្រឡប់បែរក្រោយស្ដារស្ថានភាពនយោបាយដែលឈានដល់សភាពទំជោទេនោះទាំងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបសុទ្ធតែបានផ្ដល់ឲ្យដល់កម្ពុជានូវប្រព័ន្ធអនុគ្រោះពន្ធឬមិនគិតពន្ធគឺប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP តាំងពីឆ្នាំ1997សម្រាប់អាមេរិកនិងកម្មវិធីអ្វីៗទាំងអស់លើកលែងតែអាវុធតាំងពីឆ្នាំ2012សម្រាប់សហភាពអឺរ៉ុបក្នុងឆ្នាំ2017កន្លងទៅនេះកម្ពុជាទទួលបានការចំណេញពីការមិនយកពន្ធសរុបតម្លៃ400លានដុល្លារពីសហរដ្ឋអាមេរិកនិង700លានដុល្លារសហរដ្ឋអាមេរិកពីសហភាពអឺរ៉ុបក្រសួងពាណិជ្ជកម្មក៏បានបញ្ជាក់ថាទឹកប្រាក់នាំចេញរបស់កម្ពុជានៅក្រោមប្រព័ន្ធអនុគ្រោះពន្ធពាណិជ្ជកម្មទៅកាន់ទីផ្សារបរទេសក្នុងឆ្នាំ2017មានតម្លៃសរុបជាង10000លានដុល្លារអាមេរិកគឺបានកើនឡើងប្រមាណជា 18% បើប្រៀបធៀបនឹងឆ្នាំ2016ដែលមានទឹកប្រាក់ត្រឹមតែ 9,421 លានដុល្លារអាមេរិកប៉ុណ្ណោះយ៉ាងណាក៏ដោយតាមលិខិតមួយច្បាប់ដែលគួរឲ្យជឿថាជារបស់លោកប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចេញកាលពីដើមខែធ្នូឆ្នាំ2017បានស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទប់ស្កាត់កុំឲ្យសហភាពអឺរ៉ុបជួការអនុគ្រោះពន្ធនាំទំនិញពីកម្ពុជាទៅទីផ្សារសហភាពអឺរ៉ុបលិខិតដដាលនោះបង្ហាញថាតាមរយៈក្របខ័ណ្ឌអនុគ្រោះពន្ធគយកម្ពុជាមិនបានបង់ពន្ធសូម្បីតែមួយកាក់មួយសេនជាលុយពន្ធសម្រាប់ការនាំចូលទំនិញសពសារពើចូលទៅកាន់ទីផ្សារសហភាពអឺរ៉ុបដែលមានតម្លៃសរុបជាទឹកប្រាក់ចំនួន 6,259 លានដុល្លារអាមេរិកពេញមួយឆ្នាំក្នុងឆ្នាំ2016
សម្រាប់ទីផ្សារអាមេរិកវិញលិខិតនោះក៏បានរាយការណ៍ជូននាយករដ្ឋមន្ត្រីថាក្នុងឆ្នាំ2016កម្ពុជាបាននាំចេញទំនិញក្នុងតម្លៃ 2,916 លានដុល្លារអាមេរិកហើយត្រូវបង់ពន្ធក្នុងអត្រា 12% ដែលគិតជាទឹកប្រាក់ប្រមាណជា300លានដុល្លារអាមេរិកប៉ុណ្ណោះក្រុមមេដឹកនាំសហជីពនិងអ្នកខ្លំមើលសង្គមលើកឡើងថាប្រសិនបើប្រព័ន្ធអនុគ្រោះពន្ធដែលផ្ដល់ការងារឲ្យកម្មកររាប់ម៉ឺននាក់នៅកម្ពុជាត្រូវបានលុបចោលនៅកម្ពុជានឹងត្រូវប្រឈមផលវិបាកព្រមទាំងបាត់បង់ផលចំណេញយ៉ាងធ្ងន់ធ្ងររីការភិរិជ្ជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជការ VOA រដ្ឋាភិបាលស៊ីមបាវេបានបញ្ជាក់ថាការដាក់ទណ្ឌកម្មឡើងវិញរបស់សហរដ្ឋអាមេរិកលើប្រទេសស៊ីមបាវេកាលពីពេលថ្មីៗនេះនឹងធ្វើឲ្យប៉ះពាល់បន្ថែមទៀតដល់សេដ្ឋកិច្ចអន់ថយរបស់ប្រទេសដែលនៅភាគខាងត្បូងនៃទ្វីបអាហ្វ្រិកមួយនេះលោក Columber Smau Hanga រាយការណ៍ឲ្យ VOA ពីទីក្រុង Harare ប្រទេស Zimbabwe ហើយលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដូចតទៅកាលពីពេលថ្មីៗនេះប្រធានាធិបតីអាមេរិកលោក Donald Trump បានចុះហត្ថលេខាលើច្បាប់វិសោធនកម្មឆ្នាំ2018ស្ដីពីការងើបឡើងវិញនៃលទ្ធិប្រជាធិបតេយ្យនិងសេដ្ឋកិច្ចរបស់ប្រទេស Zimbabwe ដែលគេស្គាល់ថាច្បាប់ Zedera រដ្ឋមន្ត្រីការបរទេស Zimbabwe លោក Sibusiso Moyo មានប្រតិកម្មចំពោះវិធានការរបស់សហរដ្ឋអាមេរិកនេះយ៉ាងដូចនេះថា Commerce between the two states remains hampered by non-existent bank-to-bank relations. Even the amended Zedera Act now acknowledges the economic reforms being achieved by this government.As well ពាណិជ្ជកម្មរវាងប្រទេស Zimbabwe និងសហរដ្ឋអាមេរិកនៅតែរងការប៉ះពាល់ដោយសារទំនាក់ទំនងរវាងធនាគារនិងធនាគារដែលមិនធ្លាប់មានទាល់តែសោះឥឡូវនេះសូម្បីតែច្បាប់វិសោធនកម្ម Zedera នេះក៏បានទទួលស្គាល់ផងដែរនៅក្នុងណែទម្រង់សេដ្ឋកិច្ចដែលសម្រេចបានដោយរដ្ឋាភិបាល Zimbabwe ហើយស្មើច្បាប់នេះMF នឹងបានអំពាវនាវឲ្យមានការប្រឡូកបន្ថែមទៀតលើផ្នែកនេះដើម្បីធ្វើឲ្យសម្រេចបាននៅផ្នែកផ្សេងៗទៀតទាំងក្រុមហ៊ុន Zimbabwe និងក្រុមហ៊ុនអាមេរិកកាំងក៏ដូចជាបុគ្គលនីមួយៗផងដែរចេះតែអះអាងដោយគ្មានការគិតពិចារណាថាច្បាប់ Zedera នេះចង់សំដៅលើបុគ្គលតែ2-3នាក់និងមិនប៉ះពាល់ដល់ការធ្វើពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងប្រទេស Zimbabwe នោះទេដោយហេតុថាពេលខ្លះប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិបានប្រឌិតរឿងនេះឡើងសហរដ្ឋអាមេរិកនិងបណ្ដាប្រចាំប្រទេសភាគច្រើនបានដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំរបស់ប្រទេស Zimbabwe បន្ទាប់ពីមានសេចក្តីរាយការណ៍នានាអំពីការលួចបន្លំនៅក្នុងការបោះឆ្នោតនិងសិទ្ធិមនុស្សកាលពីឆ្នាំ2002នៅពេលដែលលោក Robert Mugabe កំពុងកាន់តំណែងច្បាប់ Zedera នេះបានដាក់ចេញនូវវិធានការឆ្ពោះទៅមុខមួយចំនួនដែលប្រទេស Zimbabwe ចាំបាច់ត្រូវធ្វើដើម្បីដកការដាក់ទណ្ឌកម្មនេះចេញដែលក្នុងនោះមានទាំងការធានាថាការបោះឆ្នោតកាលពីខែមុនគឺមានភាពសេរីនិងយុត្តិធម៌ផងដែរនៅពេលដែលបានឡើងកាន់តំណែងជាប្រធាននៃតំណែងបន្តពីលោក Mugabe កាលពីខែវិច្ឆិកាឆ្នាំមុនមកលោក Emmerson Mnangagwa បានសន្យាធ្វើឲ្យតំណែងតំណងរបស់ប្រទេស Zimbabwe ជាមួយនឹងបច្ចឹមប្រទេសមានប្រកដីភាពឡើងវិញដោយដោះស្រាយបញ្ហាដែលបច្ចឹមប្រទេសបានលើកឡើងកាលពីថ្ងៃទី12ខែសីហាលោក Sibusiso Moyo បានបញ្ជាក់ថារដ្ឋាភិបាលរបស់លោក Mnangagwa មានការភ្ញាក់ផ្អើលដោយសារតែការដាក់ទណ្ឌកម្មឡើងវិញទាំងនេះលោក Sibusiso Moyo និយាយថា We don't require any form of restrictive measures around our necks at all as the people of Zimbabwe but we appreciate that there was a Zedera act andក្នុងនាមជាប្រជាពលរដ្ឋ Zimbabwe យើងមិនត្រូវការដាក់ទណ្ឌកម្មតឹងតែងណាមួយលើប្រទេសយើងនោះទេយើងសាទរដែលមានការបង្កើតច្បាប់ Zedera នេះឡើងហើយដំណើរការនៃការដកទណ្ឌកម្មចេញគឺជាដំណើរការមួយមិនអាចជាព្រឹត្តិការណ៍មួយនោះទេយើងបានតាក់ទងរដ្ឋាភិបាលអាមេរិកនិងព្រឹទ្ធសភាអាមេរិកតាក់ទងនឹងបញ្ហានេះរួចហើយហើយយើងជឿថាបញ្ហាភាគច្រើនដែលពាក់ព័ន្ធនឹងច្បាប់ Zedera នេះគឺបានដោះស្រាយរួចរាល់ហើយលោក Sibusiso Moyo ដែលជាអតីតឧត្តមសេនីយ៍យោធារុកនេះបានផ្ដល់ឧទាហរណ៍មួយចំនួនដែលបញ្ជាក់ថាប្រទេស Zimbabwe បានដោះស្រាយរួចរាល់ហើយពាក់ព័ន្ធនឹងច្បាប់ Zedera នេះដូចជាការស្ដារឡើងវិញនូវនីតិរដ្ឋការបោះឆ្នោតដែលអាចជាទុកចិត្តបានអព្យាក្រឹតភាពរបស់យោធានៅក្នុងកិច្ចការស៊ីវិលនិងការអញ្ជើញអ្នកសង្កេតការអន្តរជាតិឲ្យចូលសង្កេតការនៅក្នុងការបោះឆ្នោតឆ្នាំ2018នេះជាដើមប៉ុន្តែគណៈបកប្រឆាំងបានជំទាស់ទៅនឹងលទ្ធផលនៃការបោះឆ្នោតនេះហើយតុលាការធម្មនុញ្ញរបស់ប្រទេស Zimbabwe ត្រូវគេរំពឹងថានឹងបើកសវនាការលើពាក្យបណ្ដឹងរបស់គណៈបកប្រឆាំង
នៅក្នុងរយៈពេល2សប្តាហ៍ខាងមុខនេះគណៈបក ZANU PF ដែលជាគណៈបកកណ្ដាលអំណាចត្រូវបានប្រកាសថាជាអ្នកឈ្នះនៅក្នុងការបោះឆ្នោតនេះដែលជាការបោះឆ្នោតមួយដែលមនុស្សភាគច្រើននិយាយថាបានធ្វើឡើងដោយសន្តិវិធីបើប្រៀបជាមួយនឹងការបោះឆ្នោតកាលពីលើកមុនៗប៉ុន្តែគេបានរាយការណ៍ថាពួកយោធាបានបាញ់គ្រាប់កំភ្លើងពិតសម្លាប់មនុស្សយ៉ាងតិច6នាក់នៅក្នុងអំឡុងពេលតវ៉ារបស់គណៈបកប្រឆាំងចំពោះលទ្ធផលនៃការបោះឆ្នោតនេះលោកស៊ីប៊ូស៊ីសូម៉ូយ៉ូបាននិយាយកាលពីថ្ងៃទី12ខែសីហាថារដ្ឋាភិបាលស៊ីមបាក់វេសោកស្ដាយដែលហេតុការណ៍បាញ់សម្លាប់នេះបានកើតឡើងពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំភីសុភីដា VOA លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA ស្ដីពីការបោះឆ្នោតជាតិឆ្នាំ2018ក្រោមប្រធានបទបញ្ហានិងការកែលម្អវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកកុលបញ្ញានាយកប្រតិបត្តិនៃអង្គការ Confrel ហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកឹមសេងដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះលោកកឹមសេងសូមអញ្ជើញចា៎បាទសូមអរគុណអ្នកស្រីស៊ូពេជ្រចិន្តាបាទប្រិមិត្តអ្នកស្ដាប់ដែលតាមដានកម្មវិធីរបស់ VOA ក៏ដូចជាព័ត៌មានផ្សេងៗបានដឹងហើយថាការបោះឆ្នោតជាតិកាលពីថ្ងៃទី29ខែកក្កដានេះបានចេញលទ្ធផលជាផ្លូវការកាលពីម្សិលមិញដែលប្រកាសដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺបង្ហាញថាទីបំផុតទៅគណៈបកប្រជាជនកម្ពុជាឈ្នះបានអាសនៈទាំង125នៅក្នុងសភាជាតិរបស់ប្រទេសកម្ពុជាបាទនេះជាលទ្ធផលផ្លូវការហើយបាទការបោះឆ្នោតនៅខែកក្កដានេះគឺទទួលរងការរិះគន់និងការថ្កោលទោសជាអន្តរជាតិផងដែរទៅលើដំណើរការនៃការរៀបចំការបោះឆ្នោតនេះហើយសហគមន៍អន្តរជាតិដែលមានសាររដ្ឋអាមេរិកជាអ្នកណែនាំមុខនោះបានអំពាវនាវឲ្យមានការសម្របសម្រួលការចរចាគ្នាកែលម្អការបោះឆ្នោតនឹងយ៉ាងម៉េចដើម្បីឲ្យមានភាពត្រឹមត្រូវឡើងវិញបាទនៅក្នុងការពិភាក្សានៅថ្ងៃនេះខ្ញុំអញ្ជើញលោកកុលបញ្ញាដែលជាអ្នកជំនាញខាងការបោះឆ្នោតធ្វើកិច្ចការនេះជិត30ឆ្នាំទៅហើយបាទដើម្បីឲ្យលោកបកស្រាយបន្ថែមនិងផ្ដល់ជាយោបល់ថាតើសភាពការរបស់ប្រទេសកម្ពុជាតទៅនឹងការបោះឆ្នោតនេះគួរតែកែលម្អយ៉ាងម៉េចហើយមុននឹងលោកចេញជាអនុសាសន៍គឺលោកនឹងមើលទៅលើបញ្ហាអ្វីដែលបានកើតមានឡើងហ្នឹងដែលសហគមន៍អន្តរជាតិបានលើកតើវាជាការមួយលើកឡើងទាំងមិនបានដឹងសភាពការពិតឬក៏យ៉ាងម៉េចបាទដូច្នេះសូមអញ្ជើញបងប្អូនចូលរួមសួរជាសំណួរឬក៏បញ្ចេញជាយោបល់នៅក្នុងកម្មវិធីរបស់យើងតាមលេខទូរស័ព្ទដែលអ្នកស្រីស៊ូពេជ្រចិន្តាបានជម្រាបមុននេះបន្តិចបាទជាបឋមសូមជម្រាបសួរលោកកុលបញ្ញាបាទបាទសូមជម្រាបសួរលោកម៉ែនកំសែងបាទសូមជម្រាបសួរអស់លោកស្រីប្រិយមិត្តរបស់វិទ្យុ VOA បាទលោកអរគុណច្រើនណាស់លោកដែលបានអញ្ជើញចូលក្នុងកម្មវិធី Hello VOA នាយប់នេះដែលជាថ្ងៃមានលក្ខណៈប្រវត្តិសាស្ត្រផងដែរពីព្រោះអីម្សិលមិញគឺដូចខ្ញុំបានជម្រាបពីខាងដើមហើយលោកបានតាមដានព័ត៌មានហើយគឺលទ្ធផលឆ្នោតបានបង្ហាញជាផ្លូវការហើយគឺគណៈបកប្រជាជនកម្ពុជាលោកបានឈ្នះទាំងអាសនៈទាំងអស់នៅក្នុងរដ្ឋសភាជាតិគឺ125តើដោយផ្ទាល់លោកជាអ្នកជំនាញខាងការបោះឆ្នោតដែលរំពឹងថាសភាពការនយោបាយឈានមកដល់ថ្នាក់នេះដែលមានគណៈបកមួយឈ្នះបានតើឯងដាច់ប៉ັດយ៉ាងទេបាទតាមពិតទៅការបោះឆ្នោតនៅប្រទេសកម្ពុជាយើងបើសិនតែយើងឲ្យមានរៀបចំការបោះឆ្នោតមួយប្រកបមានការប្រគួតប្រជែងបែបពហុបកមានការចូលរួមពីគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិលទ្ធផលបោះឆ្នោតមិនចេញរបៀបនឹងទេព្រោះថា2013 2007គេមើលឃើញច្បាស់ហើយថាការបោះឆ្នោតនៅប្រទេសកម្ពុជាប្រជាប្រដ្ឋកម្ពុជាគឺថាបានចូលរួមក្នុងការសម្រេចចិត្តជ្រើសរើសគ្រប់គ្រងគណៈបក2គណៈបកកម្មនាជនិងគណៈបកប្រឆាំងហើយអញ្ចឹងហើយបានជានៅក្នុងការបោះឆ្នោតលើកនេះយើងឃើញដំណើរការហ្នឹងគឺថាมันមានការប្រគល់ប្រជែងត្រឹមត្រូវហើយមិនមែនជាការបោះឆ្នោតមួយប្រកបលហើយបានទៅជាមានបញ្ហាចេញជាលទ្ធផលបោះឆ្នោតមួយដែលគេមិនអាចវិតម្លៃបានហើយនឹងមិនអាចជំទាត់បានថាតើលទ្ធផលហ្នឹងកម្រិតនៃត្រឹមត្រូវហ្នឹងប៉ុណ្ណាហើយលទ្ធផលវាយ៉ាងដូចម្ដេចបាទនេះមានការលម្អដែរនៅលទ្ធផលទៅនឹងហើយ
hay vi chênh chi lật phol chăng tới hay lật phol bịp ni vi miên bành ha đai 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 vi miên phọ pa pol ti một tới lư ca chắt chênh ca bọch nọt nưng គឺថាការចាត់ចែងការបោះឆ្នោតហ្នឹងគឺថាមានអ្នកគេជាតបតៃតែទោះបីតែគេមិនបានដាក់អ្នកសង្កេតការមើលនៅក្នុងដំណើរការបោះឆ្នោតប៉ុន្តែគេមើលធៀបនឹងបរិបទសំខាន់ៗនៅក្នុងការគ្រប់គ្រងឲ្យមានការបោះឆ្នោតមួយស្រីយុទ្ធធរហ្នឹងគឺថាវាមានបញ្ហាច្រើនហើយមានការខ្វះខាតច្រើនអញ្ចឹងហើយបានជាគេវាតម្លៃថាការបោះឆ្នោតនេះគឺថាវាមានលក្ខណៈប្រជាតាមបែបប្រជាធិបតេយ្យសេរីយុត្តិធម៌ត្រឹមត្រូវទេនេះជាការរកឃើញហើយខ្ញុំយល់ឃើញថាការបោះឆ្នោតនេះគឺដំណើរការទៅមិនមានការប្រគល់ប្រជែងមួយត្រឹមត្រូវទេបាទនៅក្នុងបរិបទនយោបាយប៉ុន្តែខ្ញុំមិនអាចវាតម្លៃឬក៏ព្រៀងផ្ទាត់លទ្ធផលការចាត់ចែងការបោះឆ្នោតនឹងតាមបច្ចេកទេសរបៀបមិនវាត្រឹមត្រូវយ៉ាងម៉េចយើងអាចអត់អាចវាតម្លៃបានទេជាពិសេសនៅពេលការចាត់ចែងការបោះឆ្នោតនៅថ្ងៃបោះឆ្នោតនិងរាប់លក្ខឆ្នោតការលទ្ធផលនេះតែម្ដងបាទបាទចុះបើសិនជាចេះវិញបាទខ្ញុំដឹងថាលោកក៏មិនបានបញ្ជូនភ្នាក់ងារសង្កេតការណ៍នឹងទៅដល់ចូលរួមនៅក្នុងការបោះឆ្នោតនេះដែរតែបើសិនចេះវិញទៅលើតួលេខនៃអ្នកចេញមកបោះឆ្នោតនឹងគឺឆ្នាំនេះមានចិត្ត7លាននាក់ដែលត្រូវជា 83% ជាងតើតួលេខបែបនេះវាហាក់ដូចជាខ្ពស់ណាតើនៅក្នុងបញ្ជីឬក៏បារបៀបប្រព័ន្ធរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហ្នឹងអាចនឹងមានអ្នកណាចូលទៅបន្លំដើម្បីកែតួលេខហ្នឹងឲ្យចេញបានឃើញខ្ពស់អញ្ចឹងទេឬក៏ការដែលប្រជាពលរដ្ឋគាត់ចេញបោះឆ្នោតហ្នឹងគឺពិតជាច្រើនតាមអ្វីដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសមែនពីព្រោះអីយើងឃើញមានមតិផ្ទុយគ្នារវាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងគណៈបកសង្គ្រោះជាតិដែលបានលើកឡើងនៅក្នុងកម្មវិធីរបស់ខ្ញុំលើកមុនជាពិសេសលោកសំរងស៊ីលោកថាលោកមិនជឿទៅលើតួលេខនឹងទេនឹងបាទបាទតាមពិតទៅខាងខំប្រែលយើងចង់គ្រប់គ្រងអ្នកស្ម័គ្រចិត្តជាប្រសស្ម័គ្រចិត្តដែរដើម្បីចូលទៅពិនិត្យមើលអំពីបញ្ហារឿងចំនួនអ្នកបោះឆ្នោតនេះប៉ុន្តែយើងមិនចង់តែយើងអាចមានលទ្ធភាពជាប្រតគេអាចមានលទ្ធភាពពិនិត្យមើលពីខាងក្រៅកាយបរិវេណនៃកាយឡៃបោះឆ្នោតបានដោយរាប់ជាប្រតចូលរួមនៅក្នុងការបោះឆ្នោតប៉ុន្តែដោយសារការកម្រៀកកំហែងខ្លាំងពេកមកលើប្រជាប្រដ្ឋទាំងអស់នោះម្ល៉េះបានជាធ្វើឲ្យពួកគេសម្រេចចិត្តមិនបន្តការងាររបស់គេដើម្បីពិនិត្យមើលចំនួនអ្នកចេញទៅបោះឆ្នោតយើងដឹងយើងបានប្រមាណមើលទៅឃើញថានឹងមានបញ្ហានៃដំណោះរឿងលទ្ធផលអ្នកចេញទៅបោះឆ្នោតនេះដោយសារគេឃើញនៅពេលមុនការចាត់ចែងការបោះឆ្នោតនេះមានដំណោះខ្លាំងរវាងគណៈបកប្រឆាំងហើយនិងគណៈបកកម្មាណាចគណៈបកប្រឆាំងនឹងដែលមិនបានដែលមានការដកសិទ្ធមិនឲ្យចូលរួមប្រគពបញ្ចេញការបោះឆ្នោតនេះពួកគេបានធ្វើយុទ្ធនាការមួយគឺថាមិនឲ្យប្រជាពលរដ្ឋចេញទៅបោះឆ្នោតហើយខាងគណៈបកកម្មាណាចគឺថាជំរុញឲ្យប្រជាពលរដ្ឋចេញទៅបោះឆ្នោតអញ្ចឹងនឹងបង្កើតជាបញ្ហាដំណោះហើយយើងមើលទៅឃើញថានឹងមានដំណោះរឿងចំនួនប្រជាពលរដ្ឋចេញទៅបោះឆ្នោតនេះដែលមានការលើកឡើងរវាងគណៈបកក្រមចលនានៃគណៈបកពីនេះហើយអញ្ចឹងទៅយើងចង់ធ្វើជាអ្នកប្រជាប្រដ្ឋស្ម័គ្រចិត្តដែលធ្លាប់ធ្វើកិច្ចការងារសង្គមការខំប្រែងលោកបង្ហាញថាមានចេតនាចង់ចូលរួមពិនិត្យមើលរឿងហ្នឹងដើម្បីអាចជាមានតួលេខខ្លះអាចប្រមាណមើលថាតើអ្នកចេញរបស់ឆ្នោតហ្នឹងពិតប្រាកដអត់ប៉ុន្តែជាការសោកស្ដាយយើងមិនអាចពិនិត្យមើលបានអំពីតួលេខហ្នឹងបានទេយើងមិនអាចត្រៀមស្ទាត់បានទេដោយសារយើងមិនមានអ្នកសង្កេតការគេហៅថាអ្នកសង្កេតការក្រៅផ្លូវការយើងហៅថាយើងក៏បានឬក៏ជាប្រតស្ម័គ្រចិត្តហ្នឹងពួកគេទាំងអស់គ្នាហ្នឹងគេសម្រាប់ចិត្តអត់ទៅចូលទៅធ្វើការងារហ្នឹងបានពួកគេថាទទួលរងការកម្រៀកកំហែងតាមដានពួកគេបំភិនភ័យពួកគេខ្លាំងពេកបាននេះជាការដែលញើមប្រកឃើញហើយយើងក៏មើលឃើញដែរនៅពីខាងក្រៅទៅគឺខ្ញុំមានការបំភិនភ័យច្រើនមែនទៅលើប្រជាប្រដ្ឋជាពិសេសប្រជាប្រដ្ឋណាដែលសំដែងមតិហ៊ានតតល់ទៅនឹងការបោះឆ្នោតនេះដែលមិនចង់ទៅបោះឆ្នោតនេះគឺថាមានទទួលរងការគ្រាមហែងរហូតដល់មានដាក់ទុកដាក់ទណ្ឌអីទៅប្រជាប្រដ្ឋទាំងអស់នោះណានេះដែលយើងរកឃើញមកបាទអរលោកអ្នកស្ដាប់យើងកំពុងពិភាក្សាគ្នាជាមួយនឹងលោកគុលបញ្ញាដែលជានាយកប្រតិបត្តិនៃអង្គការ Confrel បាទWashington, the voice of America.
បាទសម្រាប់អស់លោកអ្នកដែលទើបបើកចូលកម្មវិធីនេះគឺយើងផ្ដោតទៅលើការបោះឆ្នោតជាតិឆ្នាំ2018ដោយពិនិត្យមើលទៅលើបញ្ហានិងថាតើត្រូវកែលម្អបញ្ហានឹងយ៉ាងម៉េចសម្រាប់ពេលអនាគតបាទហើយវាគ្មិនរបស់យើងគឺលោកកុលបញ្ញាប្រសិនបើបងប្អូនចង់ចូលរួមសួរជាសំណួរសូមបញ្ជើញទូរស័ព្ទលេខ012 5151 94បាទហើយសូមបញ្ចេញយោបល់ខ្លីៗបាទនឹងសួរសំណួរខ្លីៗផងដែរបាទឥឡូវនេះសូមអនុញ្ញាតពីលោកបញ្ញាទទួលអ្នកស្រីសម្បូអញ្ជើញមកពីខាងរាជធានីភ្នំពេញបាទអ្នកស្រីសម្បូសូមអញ្ជើញចូលក្នុងកម្មវិធី Hello VA បាទចាសសូមជម្រាបសួរសូមជម្រាបសួរវិក្កាមផងបាទជម្រាបសួរចាចាសូមសួរថាតាការកែលម្អនឹងកែលម្អរបៀបមិនមានតែបបាក់អញ្ចឹងនឹងការពីមានគណៈបកសង្គ្រោះជាតិគាត់ថាដោយត្រូវកោះហៅរដ្ឋមន្ត្រីខាងអរិយមន្ត្រីពេទ្យនេះសុខាភិបាលហ្នឹងណាកោះទៅរដ្ឋមន្ត្រីយើងថាអត់ឲ្យកោះហៅរដ្ឋមន្ត្រីដែរហើយទៅសួរពីរឿងដែរឲ្យទៅកោះហៅអីក៏អត់ឲ្យនេះសួរថាឥឡូវនឹងមានគណៈបកតែមួយអញ្ចឹងហើយតើកែលម្អរបៀបម៉េចឥឡូវហ្នឹងថាបើកវេទិកាហៅនេះប្រជុំអានេះអដែង19បាក់ហ្នឹងទៅពិភាក្សាពីរឿងយកអដែងធនធានមនុស្សហ្នឹងត្រូវធ្វើអីខ្ញុំសួរថាតើធ្វើរបៀបហ្នឹងធ្វើដើម្បីអីធ្វើដើម្បីបំផ្លាញជីវិតខ្លួនឯងនិងប្រជាពលរដ្ឋឬក៏ធ្វើដើម្បីតែថាឲ្យធ្វើថាល្អមើលមិនមានល្អទីដល់ប្រជាពលរដ្ឋទេចាសសូមអរគុណសម្រាប់បាទសូមអរគុណលោកបញ្ញាសូមអធិស្ឋានគឺខ្ញុំមិនចង់ឲ្យលោកឆ្លើយសំណួរនេះនៅពេលនេះទេព្រោះខ្ញុំនៅចង់ឲ្យលោកឆ្លើយនៅចុងបញ្ចប់កម្មវិធីដើម្បីជាអនុសាសន៍ប៉ុន្តែលោកស្រីខ្ញុំសូមអធិស្ឋានគឺមិនបំភ្លេចសំណួរលោកស្រីទេខ្ញុំនឹងឲ្យលោកបញ្ញាឆ្លើយប៉ុន្តែដើម្បីឈានទៅដល់ចំណុចនេះខ្ញុំចង់បានប្រតិកម្មរបស់លោកបញ្ញាបន្តិចពីព្រោះអីម្សិលមិញខាងក្រសួងការបរទេសរបស់កម្ពុជាក៏បានប្រកាសនៅការដាក់ទណ្ឌកម្មបន្ថែមផងដែរទៅលើមន្ត្រីរដ្ឋាភិបាលកម្ពុជាភ្លាមៗក្រោយពីប្រទេសកម្ពុជាប្រកាសលទ្ធផលឆ្នោតហើយខ្ញុំសូមអាននៅសេចក្តីថ្លែងការណ៍នឹងបកប្រែក្រៅផ្លូវការបន្តិចហើយខ្ញុំចង់ឲ្យលោកបញ្ញាធ្វើប្រតិកម្មចាំយើងនឹងឈានទៅដល់បញ្ហានៅពេលក្រោយបាទខ្ញុំប្រិមិត្តដែលបានស្ដាប់សេចក្តីរាយការណ៍របស់លោកឈឹមសុមេតបានអានជូនមុននេះបន្តិចប៉ុន្តែឥឡូវខ្ញុំដែលជាតំណាងឥឡូវនេះខ្ញុំសូមអានខ្លឹមសារទាំងស្រុងរបស់លោកស្រី Heather Nuet ដែលជាអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកពាក់ព័ន្ធនឹងការបោះឆ្នោតនៅកម្ពុជាបាទអ្នកស្រីចាត់ទុកថាការបោះឆ្នោតថ្មីដែលក្រសួងការបរទេសបានចាត់ទុកថាមានគុណវិបត្តិហើយនឹងមិនសេរីនិងត្រឹមត្រូវដោយបានឆ្លប់បញ្ចាំងនៅក្នុងសេចក្តីថ្លែងការណ៍របស់សេតាវិមានចុះថ្ងៃទី29ខែកក្កដាស្ដីពីការបោះឆ្នោតនៅកម្ពុជាយើងកំពុងពង្រីកការដាក់បំរាមលើទឹកដីការដែលបានដាក់ចេញកាលពីថ្ងៃទី6ខែធ្នូឆ្នាំ2017ប្រឆាំងនឹងបុគ្គលទាំងឡាយណាដែលជាប់ពាក់ព័ន្ធក្នុងការធ្វើឲ្យធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការពង្រីកនៃការដាក់បំរាមលើទឹកដីការចូលមកកាន់សហរដ្ឋអាមេរិកអាចអនុវត្តចំពោះបុគ្គលទាំងឡាយណាទាំងនៅក្នុងក្របខ័ណ្ឌនិងក្រៅក្របខ័ណ្ឌរដ្ឋាភិបាលកម្ពុជាដែលទទួលខុសត្រូវចំពោះវិធានការប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យដ៏ធ្ងន់ធ្ងរបំផុតអនុញ្ញាតឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលបំពេញតួនាទីដ៏សំខាន់របស់ពួកគេដោយគ្មានការរារាំងហើយនឹងដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយដទៃទៀតហើយនឹងបញ្ចប់នៅបំរាមលើអ្នកនយោបាយប្រឆាំងបាទលោកបញ្ញាតើលោកមានប្រតិកម្មយ៉ាងម៉េចដែរមានការយល់ឃើញយ៉ាងម៉េចដែរចំពោះសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកនេះបាទបាទខ្ញុំគិតថានេះជាជំហរមួយដែលសហរដ្ឋអាមេរិកតែងតែនាំមុខនៅក្នុងការពង្រឹងការគ្រប់នៅគោលការណ៍ប្រជាធិបតេយ្យជាមួយទៅនឹងការអភិវឌ្ឍសេដ្ឋកិច្ចតែសហរដ្ឋអាមេរិកជាផ្នែកមួយសំខាន់ណាស់នៅក្នុងការទទួលខុសត្រូវចំពោះកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយនឹងកិច្ចព្រមព្រៀងជាច្រើនជាមួយនឹងរដ្ឋាភិបាលដើម្បីដើម្បីឲ្យប្រទេសកម្ពុជានឹងគឺថាមានការអភិវឌ្ឍមួយទៅតាមផ្លូវត្រូវមានន័យថារួមទាំងការគ្រប់គោលការណ៍ប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការអភិវឌ្ឍហើយរឿងនេះគឺថាមានបណ្ដាប្រទេសច្រើនទៀតក៏គេបានចូលរួមក្នុងការអនុវត្តជំរុញឲ្យមានការគ្រប់ការអនុវត្តគោលការណ៍ប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការអភិវឌ្ឍដោយសាររដ្ឋមន្ត្រីជាពិសេសបណ្ដាប្រទេសដែលគេប្រកាន់របបប្រជាធិបតេយ្យសេរីពហុបកត្រឹមត្រូវហើយការគោរពសិទ្ធិមនុស្សត្រឹមត្រូវដូចជាសហភាពអឺរ៉ុប
ជប៉ុនលក្ខណៈបានតែគេតែគេបានជំរុញរឿងហើយរឿងនេះគឺជាការបំពេញកាតព្វកិច្ចដែលជាប្រទេសមានការទទួលខុសត្រូវធំនៅក្នុងការអនុវត្តនៅកិច្ចសន្យានានាឬក៏ច្បាប់អន្តរជាតិនានាដែលប្រទេសកម្ពុជាយើងបានព្រមព្រៀងជាពិសេសដូចជាកិច្ចព្រមព្រៀងទីក្រុងប៉ារីសឬក៏ច្បាប់សិទ្ធិមនុស្សរបស់អង្គការសហជាតិដែលយើងបានទទួលស្គាល់គេថាជាការដែលយើងត្រូវតែគោរពជាងទៅប្រទេសអាមេរិកនិងប្រទេសនេះនឹងគេមានកាតព្វកិច្ចក្នុងការជំរុញរឿងហ្នឹងបាទបាទសូមអរគុណលោកបាទខ្ញុំសូមថែមមួយទៀតខ្ញុំគេឃើញការដែលរឿងនេះដំណើរនេះខ្ញុំមើលការការសង្កេតរបស់ខ្ញុំគឺថាសហរដ្ឋអាមេរិកក្តីឬក៏បណ្ដាប្រទេសមួយចំនួនសហរដ្ឋអាមេរិកគេមើលឃើញថាដំណើរការនៃការបោះឆ្នោតក្រុមត្រូវនៅកម្ពុជានេះគឺដោយសារបុគ្គលដែលមានអំណាចមួយចំនួនទីអញ្ចឹងទៅប្រជាជាតិគេឃើញថាដំណើរការនៃការចូលរួមរបស់ជីវិតកិច្ចកម្មរបស់ជីវិតនៅមានទោះបីមានការបង្ក្រាបការបំពេញបេក៏ដោយប៉ុន្តែវាមានមូលហេតុដោយសារតែបុគ្គលដែលមានអំណាចឬក៏បកពួកខ្លួនឯងដែលរៀងនៅការបោះឆ្នោតមួយត្រឹមត្រូវហើយបានជាមានបញ្ហារឿងដែលគេលើកឡើងអំពីភាពនៃការដាក់ទណ្ឌកម្មចំពោះបុគ្គលមានអំណាចនេះអានេះខ្ញុំមើលទៅសង្កេតនឹងរបៀបគាត់ធ្វើជាសកម្មភាពឆ្លើយតបទៅនឹងស្ថានភាពការចាត់ចែងការបោះឆ្នោតនេះបាទបាទសូមអរគុណលោកពលលោកគុលបញ្ញាដែលបានបកស្រាយឬក៏បញ្ចេញប្រតិកម្មទៅនឹងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកប្រិមត្តដូចដឹងហើយគឺការដាក់ទណ្ឌកម្មនេះគឺមិនមែនតែទៅលើមន្ត្រីរដ្ឋាភិបាលទេគឺទៅលើទាំងក្រុមសមាជិកក្រុមគ្រួសាររបស់ពួកគេផងដែរហើយនឹងអ្នកដែលនៅខាងក្រៅរដ្ឋាភិបាលនៅខាងក្រៅរដ្ឋាភិបាលអាចថាជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅកោជបមិនមែននៅក្នុងរដ្ឋាភិបាលទេនៅខាងក្រៅចឹងខ្ញុំចង់សួរលោកបញ្ញាផ្ទាល់តែម្ដងថាតើដោយលទ្ធភាពនៃការដាក់ទណ្ឌកម្មនឹងអាចនឹងទៅលើអ្នកដែលរៀបទទួលបន្ទុកការរៀបចំការបោះឆ្នោតនឹងអាចចូលក្នុងនឹងនេះព្រោះក្រសួងការបោះទេមិនព្រមបញ្ចេញឈ្មោះទេប៉ុន្តែតាមទស្សនៈរបស់លោកយល់ថាទង្វើនៃការរៀបចំការបោះឆ្នោតនឹងអាចជាការមួយចូលរួមធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យទេខ្ញុំមិនអាចពិនិត្យមើលបានទេប៉ុន្តែខ្ញុំមើលទៅមានការចេះដាក់សំខាន់ទៅលើអ្នកដែលមានអំណាចនេះអ្នកដែលពាក់ព័ន្ធផ្ទាល់ជាមួយនឹងបុគ្គលដែលមានអំណាចដែលធ្វើឲ្យការបោះឆ្នោតនឹងដំណើរការទៅមិនត្រឹមត្រូវយន្តធ្ងន់ប៉ុន្តែតាមត្រង់ថាតើទៅពង្រីកទៅដល់អ្នកដែលក្រៅរដ្ឋាភិបាលទៀតជាពិសេសអ្នកដូចជាខាងដែលសមាជិកអាជ្ញាធរដែរដែលមិនមែនជាសមាជិករដ្ឋាភិបាលបាទជាផ្នែកមួយដែលសំខាន់ដែរដែលមានការពាក់មានថាមានអំណាចខ្លាំងនៅក្នុងទពលនៃការចាត់ចែងឬក៏ការដែលរៀបចំឲ្យការឆ្នោតនេះត្រឹមត្រូវឬមិនត្រឹមត្រូវនេះបាទសូមអរគុណលោកបញ្ញាកាលពីការបោះឆ្នោតលើកមុនគឺខាង Confrel បានចូលរួមសង្កេតការដោយលោកបានលើកពីខាងដើមទៅហើយហើយរហូតដល់មានការរៀបចំជាបណ្ដុំអ្នកសង្កេតការលើការបោះឆ្នោតនោះដែលហៅថាបន្ទប់ស្ថានភាពនោះពេលនឹងមានការចេញព័ត៌មានអីជូនប្រជាពលរដ្ឋនឹងជាប្រចាំដែលបង្ហាញនៅជ្រុងនៃអ្នកឯករាជ្យនៅក្នុងប្រទេសកម្ពុជាមួយផងដែរដែលមិនចំណោះគណៈបកកណ្ដាលអំណាចដែលមិនចំណោះគណៈបកប្រឆាំងហើយតាមធម្មតាការនិយាយនឹងគឺមានពេលខ្លះក៏មិនដូចគណៈបកកណ្ដាលអំណាចពេលខ្លះមិនដូចគណៈបកប្រឆាំងទាំងស្រុងដែរគឺជារបៀបដូចជាទស្សនៈទី3មួយសម្រាប់ប្រិមិត្តអ្នកស្ដាប់ឬក៏ពលរដ្ឋកម្ពុជាក៏ប៉ុន្តែឆ្នាំនេះគឺដោយលោកបានប្រកាសអញ្ចឹងសូម្បីតែប្រជាពលរដ្ឋស្ម័គ្រចិត្តនឹងក៏មិនហ៊ានចូលរួមសង្កេតការផងដែរដូច្នេះសម្រាប់ទៅអនាគតបើតើលោកយល់ថាសភាពការនៃការរៀបចំការបោះឆ្នោតកម្ពុជានឹងវាអាចនឹងមានភាពប្រសើរឡើងទេឬក៏វាអាចនឹងកាន់តែអាក្រក់តទៅទៀតនោះបាទនៅការបោះឆ្នោតនៅពេលខាងមុខនេះគឺដែលរឿងដែលសំខាន់គឺធ្វើម៉េចស្ដារស្ថានភាពនយោបាយឬបរិបទនយោបាយនឹងឲ្យត្រឡប់មកដូចដើមវិញបានន័យថាត្រូវតែមានឲ្យមានទូនាទីនៃគណៈប្រឆាំងនៅក្នុងការនយោបាយនៅក្នុងការនៅក្នុងការបោះឆ្នោតអខានតបានអានឹងបានធ្វើឲ្យមានកិច្ចផ្ដើមនៃការតិចគ្នាពីការកែតម្រង់នៅធាតសំខាន់ខាន់
này thua ở cả bao nhiêu năm đời sẽ lại thọ bộ về riêng về miền Tây đại trở lại hết với bản bản nhiều bài tâm na can nhiều bài thì về riêng càng nghiệp bị chạy cái tê cả chặt anh cả bao nhiêu năm mà hay bớt chỉ ai đã than cả bài để miền cả châu rùm bình lên vì chẳng nơi không cái can nhiều bài nơi không tâm na ca chỉ tập tay những cả bao nhiêu năm được biết nên chỉ chấm hiền môi đỏ miền sạt sầm khan và chỉ sẽ đối chiếu cả đỏ lên những ngọn bản bạc trang ấy ní sạt miền sạt sầm khan nằm bay thua ở giữa tận nhà can nhiều bài ní chập đầu chiên từ đó ở tiêm cả làm cả bách nào nước bể nam muối để kí dụ thật trời để ở cả bách nào muối trong trời nước trong nước cái thằng thời biến nước mưa cả cái tầm đông trở lại nè tăng bị chập cái bách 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 nào hay nâng càng nghiệp càng cô chợ bo cái ca mà chúng muốn tiện để tên là một bom sập sài cam phát tôn tiên rót để nâng công năng phát đạp vào bốt để từ tu vận tục nơi không phải nhà sa sập nọ đi ta sẽ cần tới ca cái tầm rung là bởi thứ mấy tình đi ở tháp ban rồi có chụp bắp tầm lốp để bàn cài prai hơi rực ăn ở bốt hơi miền phải nhà để bắp bò lại cả phát nọ mình trầm trơ những cái thời nên mở được ngõ thiết sầm khăn khăn và top bị miền ca sa lăng nơi than ca nhiều bài miền ca chỗ vùng bị là bảo tàng có sầm khăn đây cứ thật từ ở miền ca chỗ vùng robot và quan sắp sai cùng gì bơ chưa hoàn nơi không cách ca nhiều bài ở miền ca một phần thấy cả cập được hay បាទ លោក បញ្ញា លោក មាន លក្ខណៈ វិជ្ជមាន បាទ អរលោក អ្នក ស្ដាប់ យើង កំពុង តែ ពិភាក្សា គ្នា ផ្ដោត ទៅ លើ ការ បោះ ឆ្នោត ជាតិ ឆ្នាំ 2018 នេះ បាទ បាទ អរលោក អ្នក ដែល ទើប តែ បើក ស្ដាប់ វា ក្មេន របស់ យើង គឺ លោក កុល បញ្ញា លោក ជា នាយក ប្រតិបត្តិ នៃ អង្គការ ដែល មាន ជំនាញ ខាង ការ បោះ ឆ្នោត គឺ អង្គការ Confrel បាទ ប្រសិន បើ អស់ លោក អ្នក ចង់ ចូល រួម សួរ ជា សំណួរ សូម អញ្ជើញ ទូរស័ព្ទ មក លេខ 012-51-51-94 បាទ ឥឡូវ នេះ សូម អនុញ្ញាត ពី លោក បញ្ញា ទទួល លោក ផានី អញ្ជើញ មក ពី ខាង ខេត្ត បាទ ផានី អញ្ជើញ មក ពី ខាង ខេត្ត ព្រៃវែង បាទ លោក ផានី ចូល ក្នុង កម្មវិធី Hello VA សូម ស្វាគមន៍ បាទ ជម្រាប សួរ បាទ ជម្រាប សួរ ផង លោក ក្មេន ហើយ នឹង សូម ជម្រាប សួរ ខ្ញុំបាទឈ្មោះជាខានីផ្សាយផងបាទខ្ញុំបាទឈ្មោះជាខានីពីខេត្តព្រៃវែងបាទខ្ញុំបាទអានឹងសូមចូលរួមពីបញ្ហាជាក់ស្ដែងនៅពេលដែលរយៈពេលរបស់តាខ្ញុំពេលរបស់ឆ្នោតដែលខ្ញុំបានចូលរួមនៅក្នុងធ្វើការងារនៅក្នុងនឹងបាទសូមខ្លីលោកណាសូមខ្លីកុំវែងពេកបាទសូមជឿគឺការដែលរបស់ឆ្នោតដែលមានអីតើគុណនៃបំផុងរបស់គាត់របស់គាត់បានមិនជឿទេពីព្រោះហើយជាក់ស្ដែងបាទជាក់ស្ដែងនៅក្នុងគុំគុំដែលខ្ញុំបាទគឺ
ាប់ប្រជាជននៅក្នុងឃុំរបស់ខ្ញុំបានក៏បានច្បាស់ដែរថាអ្នកណាទៅបោះឆ្នោតអ្នកណាមិនទៅបោះឆ្នោតអញ្ចឹងខ្ញុំបើសិនជាទិន្នន័យដែលខ្ពស់បំផុតអ្នកទៅបោះឆ្នោតអាហ្នឹងអាចថា67ឬ 68% អាហ្នឹងអាចជឿដែរតែបើសិនជាឡើងដល់ទៅ 80% ខ្ញុំបាត់មិនជឿទេព្រោះគឺការមិនជឿនឹងមកពីខ្ញុំបាត់ហ្នឹងហើយអ្នកធ្វើការងារនៅនឹងជាក់ស្ដែងហើយពិសេសបំផុតនៅការយ៉ាឡៃណាដែលមានអ្នកមិនទៅបោះឆ្នោតច្រើនគឺគេមិនបានបិទទម្រង1102ទេគឺមិនតាមធម្មតាគឺត្រូវតែបិទឲ្យនៅមុខការយ៉ាឡៃទាំងអីសម្រាប់ខេតការបោះឆ្នោតនឹងឲ្យទម្រង1102អីចឹងអញ្ចឹងគេបំបិទព័ត៌មានទាំងអស់អរញ្ញាណាដឹងទេខ្ញុំបោះឆ្នោតរួចមិនបាន10នាទីផងគេរាប់លើឆ្នោតរួចខ្ញុំចូលទៅយកព័ត៌មានខ្ញុំចូលទៅមើលទម្រង1102អីហ្នឹងគឺអត់ឃើញមានទេស្ទឹងតែ 60% នៃការយ៉ាឡៃគឺមិនមានទាំងអស់អញ្ចឹងអារឿងអស់នឹងហើយដែលជារឿងបំខាន់ឬអស់នឹងហើយដែលជារឿងបន្លំនោះបាទអញ្ចឹងខ្ញុំបាទក្នុងនាមប្រជាជនគឺមិនទទួលស្គាល់ហើយក៏មិនជឿក្នុងការបោះឆ្នោតនឹងដែរបាទហើយការប៉ាន់ប្រមាណរបស់ខ្ញុំបាទប្រមាណមើលទៅអនាគតខ្ញុំជឿថាប្រទេសកម្ពុជានឹងលែងមានការបោះឆ្នោតមួយសេរីក្នុងយុត្តិធម៌ហើយបាទពីព្រោះដល់ថ្ងៃហ្នឹង125នៅក្នុងរដ្ឋសភារបស់ CPP ទាំងអស់ប្រតិសភា CPP ទាំងអស់អញ្ចឹងហើយបានថានេះវាជារឿងមួយចម្លែកណាស់សម្រាប់ប្រទេសកម្ពុជាបាទបាទសូមអរគុណដែលជាមានការបោះឆ្នោតវាមានតែរឿងល្បិចល្បែងនយោបាយលេងសើចបំផិតបំផន
មតិជាតិហើយនិងអន្តរជាតិទៅប៉ុណ្ណោះទេបាទបាទសូមអរគុណលោកផានីចាដែលបានចូលរួមជាយោបល់បាទលោកបញ្ញាយើងអត់មានសំណួរអីពីអ្នកស្ដាប់ទេក៏ប៉ុន្តែខ្ញុំចង់បន្តសំណួររបស់ខ្ញុំទៀតគឺខាងលោកអត់មានអ្នកសង្កេតការទេក៏ប៉ុន្តែការអ្នកចំនួនអ្នកសង្កេតការនៅឆ្នាំនេះហ្នឹងគឺបែរជាច្រើនជាងឆ្នាំមុនមុនហ្នឹងគឺដល់ទៅជិត3ដងឯណោះគឺអ្នកសង្កេតការហ្នឹងខ្ទង់80,000នាក់បើប្រៀបធៀបទៅឆ្នាំមុននោះហើយជា20,000នាក់ជាង25,000នាក់ទេបាទហើយជាពិសេសហ្នឹងគឺអ្នកដែលអញ្ជើញមកពីខាងសមាគមមួយដែលជាកូនប្រុសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណីហ្នឹងបាទដាក់ច្រើនជាងគេទៅសង្កេតការដូច្នេះតើវាអាចនឹងប៉ះពាល់ទៅលើអ្នកបោះឆ្នោតដែលគាត់អញ្ជើញទៅហ្នឹងទេឬក៏វាមានទំនាស់ផលប្រយោជន៍យ៉ាងម៉េចដែរបាទតាមពិតសិទ្ធចូលរួមក្នុងការងារសង្គមបោះឆ្នោតទៅចូលរួមសកម្មនេះទៅបីមកពីនិន្នាការគណៈបកយោបាយណាក៏ដោយចូលរួមកម្មបណ្ដៃនៅក្នុងគោលការណ៍ធំទូនាទីរបស់នេតការគេត្រូវបង្ហាញពីរូបភាពអភិជាក្រិតមិនអៀងទៅគណៈបកយោបាយហើយរូបភាពអភិជាក្រិតហ្នឹងវាស៊ីសងនឹងច្បាប់ហើយនឹងក្រមសីលធម៌ដែលខាងក្រុមការសង្កេតការណ៍របស់នគររៀបចំឬក៏ខាងច្បាប់របស់ប្រទេសមួយមួយឬក៏បទរបស់គយច្បបឯងជាយើងគេមិនត្រូវឲ្យមានរូបភាពដែលសំខាន់ហ្នឹងគឺថាមិនត្រូវឲ្យមានរូបភាពជាអ្នកនយោបាយអ្នកអីនៅក្នុងការចូលរួមនៅក្នុងការងារដាក់អ្នកសង្កេតការជីវរដ្ឋបែបហ្នឹងទេអាហ្នឹងជារូបភាពដែលនៅក្នុងស្មារតីនៃច្បាប់យើងហ្នឹងគេមិនចង់ឃើញហ្នឹងទេគេចង់ឃើញឲ្យអង្គការមានរដ្ឋាភិបាលដាក់អ្នកសង្កេតការហ្នឹងមិនជាប់មិនឃើញជារូបភាពនៃការអ្នកដំណងជាមួយនឹងជាក្រុមការដឹកនាំកាន់កិច្ចការងារអង្គការមានរដ្ឋាភិបាលចឹងទេប៉ុន្តែដល់ពេលយើងអនុវត្តជាក់ស្ដែងគឺថាឃើញមានកើតនៅបញ្ហានេះវាអាចរូបភាពមិនស្របទៅនឹងការទៅក្រុមព័រកូកានៃអ្នកសង្កេតការអភិក្រិតបានត្រឹមត្រូវទេនេះជាគោលការណ៍ដែលខ្ញុំសង្កេតឃើញហើយតែមានផលប៉ះពាល់នៅក្នុងរឿងការវាតម្លៃការចាត់តែគេអាចថាមានការនឹងទទួលបាននៅពេលដែលមានទីថាទំនាស់ក៏ដល់ទំនាស់នេះផលប្រយោជន៍ខាងនយោបាយអញ្ចឹងបាទវាអាចជាបញ្ហានៅក្នុងការវាតម្លៃហើយតាមពិតគណៈបកមួយមួយនោះគេមានសិទ្ធិក្នុងការដាក់ភ្នាក់ងារអ្នកសង្កេតការបោះឆ្នោតរបស់គេណាគេមិនគេអាចគេមិនចាំបាច់ប្រើតួនាទីអ្នកសង្កេតការបោះពលរដ្ឋឯករាជ្យទេពួកឲ្យឯករាជ្យពួកជាប្រដ្ឋឯករាជ្យគេធ្វើសកម្មភាពដោយខ្លួនគេវាតម្លៃហើយអ្នកសង្កេតការខ្លះដើម្បីពង្រឹងគេហៅថារបៀបវាតម្លៃការងារចូលរួមបានត្រឹមត្រូវគេមានការពឹកពើការបដិបត្តិគេមានក្រមសីលធម៌ក្រមសីលធម៌ដូចជាខាងកុំប្រែលយើងមិនមែនក្រមសីលធម៌តែធ្វើចេញតពីកោចតបច្បាប់ជាតិយើងនេះយើងមានតំណែងយកក្រមសីលធម៌ស្តង់ដារគោលការណ៍ហ្នឹងបែបអន្តរជាតិដែលទទួលស្គាល់របស់ដោយអង្គការសហជីវជាតិទៀតបាទគេហៅថាសេចក្តីថ្លែងការណ៍ស្តីពីទូនគីអ្នកសង្កេតការពលរដ្ឋនេះយើងបានទទួលយកក្រមសីលធម៌ទៀតបាទលោកបញ្ញាសំណួរចុងក្រោយយើងនៅសល់ពេល2នាទីទៀត1នាទីទៀតទេការពិតទៅបាទលោកបានឆ្លើយពីខាងដើមទៅហើយខ្លះៗសំណួររបស់លោកស្រីពីខាងរាជធានីភ្នំពេញមកហ្នឹងគឺថាតើត្រូវកែលម្អយ៉ាងម៉េចខ្លះលោកផ្ដាច់ទៅលើកត្តានយោបាយនិងកត្តាបច្ចេកទេសប៉ុន្តែមានអ្វីបន្ថែមទៀតជាពិសេសនៅពេលបច្ចុប្បន្ននេះគឺគណៈបកសង្គ្រោះជាតិបានទៀមទាឲ្យមានការរៀបចំការបោះឆ្នោតឡើងវិញតើលទ្ធភាពនៃការទៀមទានេះអាចទៅរួចទេពីព្រួយកន្លងមកដូចជាមិនបានកើតមានឡើងទេបាទការបោះឆ្នោតឡើងវិញនឹងមានព្រោះវានៅក្នុងជំនួយនេះទីកម្ពុជាយើងត្រូវតែមានរៀបចំការបោះឆ្នោតពឹងគ្រាន់តែពេលវេលាទេធម្មតាការបោះឆ្នោតត្រូវតែមានវាបើមិនមានតាមការបោះឆ្នោតគេហៅថាធ្វើឡើងដោយវិសាមញ្ញនៅក្នុងដំណាក់កាលនេះអន្តរកាលណាមួយឬក៏ការបោះឆ្នោតទៅតាមខួបវាណារាល់5ឆ្នាំនៅតែមានប៉ុន្តែដំណោះនយោបាយនៅប្រទេសកម្ពុជាយើងនេះវាឥឡូវនេះវាដូចជាត្រឡប់ដូចនៅឆ្នាំទសវត្ស80នៅពេលដែលយើងចាប់ផ្ដើមមានកិច្ចប្រំពៃទីកុងតារីនឹងគឺថាបាច់ប្លប់ទៅហៅថាការដឹកនាំបែបបកតមួយទៅហើយមានការតស៊ូអំណាចខាងនយោបាយនឹងខាងការប៉ិនគាត់ថាឥឡូវវាខុសពីសវ80បាច់ការឆ្លោះនេះខាងនយោបាយនឹងរហូតដល់មានធ្វើហិង្សាមានអីប៉ុន្តែឥឡូវនេះគេឃើញមាន
ការតស៊ូថាអំណាចហ្នឹងគឺថាបែបអហិង្សាណាដោយសារខាងគណៈបកប្រឆាំងហ្នឹងគាត់មិនជំរុញឲ្យមានបញ្ហារឿងការតស៊ូ resistance ហ្នឹងបែបហិង្សាទេគឺថាបែបអហិង្សាហើយបន្លោះឲ្យទំនាស់ហ្នឹងនៅកើតជ្រៅជ្រៅកើតជ្រៅជ្រៅខ្ញុំមើលទៅមិនទាន់អាចដោះស្រាយទំនាស់ទេអញ្ចឹងរឿងដើម្បីឲ្យប្រកបជាថាតើអំណាចនយោបាយហ្នឹងពិតបានត្រូវគ្រប់តាមឆន្ទៈរបស់ជាតិហ្នឹងត្រូវតែមានស្អីមួយដើម្បីស្ទង់ទៅទៅលើឆន្ទៈរបស់ជាតិឲ្យបានត្រឹមត្រូវតែគេអាចទទួលយកបានគីពិនិត្យពលបានគ្រប់គ្នាបើទោះបីវាមិនសុក្រឹត 100% អាចបានគេថាមានអ្នកចេញបោះឆ្នោត 80% ទៅផលអីចឹងទៅចេញចឹងទៅតើវាពិតប្រាកដហើយតែមានគណៈប្រជាឆាំងនៅក្រុមចូលរួមនៅក្នុងសកម្មភាពនោះដែរនេះសំខាន់ណាស់បាទសូមអរគុណលោកបញ្ញាយើងមកដល់ទីបញ្ចប់ទៅហើយអរគុណលោកមែនតែនបានចូលជាវាគ្មិននៅក្នុងរាត្រីនេះបាទយើងនឹងជួបគ្នានៅលើក្រោយទៀតបាទសូមជម្រាបលាលោកបាទបាទអរគុណបាទគំសេបាទអរគុណវាទៀតនេះទៀតនៅថ្ងៃនេះជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសមេតអរគុណចាប់តាំងពីលោក Donald Trump ចូលកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកមកអរិភាពរវាងប្រធានាធិបតីអាមេរិកនោះនិងពួកអ្នកកសែតបានកើនខ្លាំងឡើងខ្លាំងឡើងលោកត្រាំបានចាត់ទុកបណ្ដាញផ្សាយព័ត៌មានថាជាសត្រូវរបស់ប្រជារាស្ត្រលោកបានហៅកសែតថាប្រកបដោយគ្រោះថ្នាក់និងមានជំងឺហើយលោកបានចោទប្រកាន់ពួកអ្នកសារព័ត៌មានថាអាចបណ្ដាលឲ្យមានសង្គ្រាមថែមទៀតផងកសែតនានានៅទូទាំងប្រទេសអាមេរិកបានរញច្រានវោហារសាស្ត្ររបស់លោកត្រាំជាមួយយុទ្ធនាការបတ်វិចារណកថាមួយដែលមានការសម្របសម្រួលគ្នានិងដែលមិនធ្លាប់មានពីពេលមុនដឹកនាំដោយកាសែត The Boston Globe ដែលបានប្រកាសថាសង្គ្រាមកខ្វក់ប្រឆាំងនឹងសារព័ត៌មានសេរីត្រូវតែបញ្ឈប់សារព័ត៌មាន The Boston Globe បាននិយាយថាអង្គការផ្សាយព័ត៌មានជិត350បានសន្យាថានឹងចូលរួមក្នុងយុទ្ធនាការនេះនៅថ្ងៃប្រហ័ននេះក្រុមប្រឹក្សាតុលាការចាប់ផ្ដើមពិភាក្សាអំពីសំណុំរឿងលោក Paul Manafort អតីតប្រធានយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Donald Trump ដើម្បីមើលថាតើលោកមានកំហុសឬអត់ពាក់ព័ន្ធនឹងបទចោទប្រកាន់បន្លំពន្ធដារនិងគណនីធនាគារលោក Manafort ប្រឈមនឹងការជាប់ពន្ធនាគាររាប់ទសវត្សរ៍ប្រសិនបើត្រូវរកឃើញថាមានទោសលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិក Jim Mattis បានមានប្រសាសន៍ថាគ្មានការខ្វែងគំនិតគ្នាទេរវាងពួកមេដឹកនាំយោធាសហរដ្ឋអាមេរិកនិងអាចង់ទីននៅក្នុងទស្សនកិច្ចរបស់លោកនៅក្នុងទីក្រុង Buenos Aires ដែលជាដំណើរទស្សនកិច្ចលើកទី1ដែលរដ្ឋមន្ត្រីក្រសួងការពារប្រទេសអាមេរិកម្នាក់ក្នុងប្រទេសអាចង់ទីនចាប់តាំងពីឆ្នាំ2005មកចាប់តាំងពីឆ្នាំ2005មកថ្លែងទៅកាន់ពួកអ្នកកសែតនៅក្រៅជំនួបមួយជាមួយលោកអូស្ការអាហ្កាតរដ្ឋមន្ត្រីក្រសួងការពារប្រទេសអាហ្សង់ទីនលោកម៉ាទីសបានមានប្រសាសន៍ថាលោកនិងសមាជិកអាហ្សង់ទីនរបស់លោកបានយល់ស្របគ្នាអំពីកិច្ចសហប្រតិបត្តិការច្រើនជាងមុនក្នុងវិស័យសិក្សាអប់រំខាងយោធានិងខាងការបដូព័ត៌មានចក្រមម្នាក់នៃប្រទេសម៉ាឡេស៊ីបានបញ្ជាដល់ស្ត្រី2នាក់ដែលឡើងតុលាការពិបត្តិចាប់ប្រកាន់ថាបានសម្លាប់បងប្រុសឪពុកជាមួយគ្នាម្ដាយតិចតេនៃមេដឹកនាំកូរ៉េខាងជើងគីមយ៉ុងអ៊ុនឲ្យដាក់បង្ហាញកិច្ចការពារខ្លួនតាមផ្លូវច្បាប់អ្នកស្រីស៊ីទីអៃឈានៃប្រទេសឥណ្ឌូនេស៊ីនិងអ្នកស្រីឌួនធីហ្វងនៃប្រទេសវៀតណាមបានត្រូវចាប់ប្រកាន់ថាបានប៉ាត់សារធាតុពុល Nerve Agent VX លើមុខលោកគីមយ៉ុងណាំនៅពេលលោកដើរនៅក្នុងអាកាសយានដ្ឋានអន្តរជាតិក្រុងគូឡាឡាំពួរកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2017កាមេរ៉ាសន្តិសុខនៅក្នុងចំណតយន្តហោះនោះបានបង្ហាញឲ្យឃើញស្ត្រីទាំងពីរនាក់នេះ
បានបាញ់វត្ថុរៀងមួយដាក់មុខលោកគីមចុងណាំលោកបានស្លាប់តែក្នុងពេលប្រមាណនាទីបន្ទាប់មកពួកមេធាវីរបស់ស្ត្រីទាំងពីរនេះបាននិយាយថាស្ត្រីទាំងពីរនេះបានត្រូវបោកបញ្ឆោតឲ្យយល់ឃើញថាពួកគេចូលរួមក្នុងអំពើរប៉ាល់រប៉ើមួយនៅក្នុងកម្មវិធីទូរទស្សន៍អំពីជីវិតពិតដែលភាសាអង់គ្លេសថា reality television show គណៈប្រតិភូចិនមួយនឹងធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកនៅចុងខែនេះដើម្បីធ្វើការចរចាជាថ្មីនៅពេលសង្គ្រាមពាណិជ្ជកម្មកំពុងកើតមានឡើងខ្លាំងឡើងខ្លាំងឡើងរវាងប្រទេសទាំងពីរនេះដែលមានសេដ្ឋកិច្ចធំបំផុតក្នុងពិភពលោកកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com